ធ្វើការងារស្អែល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 បើច្រាស់វិញលឿនចុយមកអាគេបាញ់អូមានចេះមានមានហេតុមានផលធ្វើសង្គមមកវាឆ្លាតមកក៏មកភ្លើការភ្លើយកមកតាមអាភ្លើសល់លុយមកក្នុងកងហ្នឹងហើយហើយឃើញមនុស្សដែលឆ្លាតអានេះមិនឆ្លាតហើយអារង បាទបាទ មនុស្សដែលឆ្លាតហើយឆ្លាតអញណា បាទ អារង បាទបាទ អារង បាទ អារង បាទ មនុស្សដែលឆ្លាតគឺជាមនុស្សដែលចេះបាត់បែនទៅតាមកលៈទេសៈហើយវាចេះអែបអបបើត្រូវលុញពងលុញពង បាទ បើត្រូវជូតស្បែកជើងឲ្យមេយើងជូតស្បែកជើងឲ្យមេបើឯងមិនចេះលុញពងទេឯងមិនចេះអែបមិនចេះអត់ទេឯងមិនរស់ទេយល់ទេ បាទ សង្គមបើឯងត្រូវចេះបើឯងមិនចេះអែបមិនចេះអបត្រូវត្រូពងត្រូពងត្រូវជូតស្បែកជើងឲ្យមេជូតស្បែកជើងឲ្យមេត្រូវម៉ាស្សាឲ្យមេម៉ាស្សាឲ្យមេបើឯងមិនចេះអែបអបឯងវាមិនចេះរស់ទេ បាទបាទ ទៅឆ្លាតវាត្រូវតែចេះរស់ បាទ យល់ទេ យល់ហើយ អើអូវាជំនឿដែលឆ្លាតគឺមនុស្សដែលចេះបត់បែនទៅតាមកលៈទេសៈហើយនឹងពេលវេលារបស់វាយល់ទេ យល់ហើយ បើឯងចូលភូមិចាមឯងកុំលក់សាច់ជ្រូកឯងលក់សាច់គោ សាច់គោ ឯងយល់ទេ បាទ អើបើចេះអែបអបវាត្រូវតែរស់តែកុំត្រូលច្រើនពេកអារឿងពងហ្នឹងក៏មហាបីពេលទេអញជីវិតអញអភិជនភីងភីងអញអត់មានមកដេកកើតតុអីទេអីជីវិតធ្វើដូចសាតបន្ទឿនមើលឲ្យមានន័យមើលណែដាក់ធុងរាមចោលធុងរាមថងរាមទេ I don't eat chicken stuff. ណែណែធុងរាមចោលតែកុំញ៉ៃញ៉ៃអត់ញ៉ៃញ៉ៃដាក់ធុងរាមនេះនេះបោះធុងរាមនេះថងនេះមានកុំលេលើមើលអញដើមអញអត់មានរបៀបរបបអញស្អប់ណាស់ពួកអត់មយាទនេះពួកអត់មយាទអត់កំណត់នេះអញស្អប់ចុយមកហើយដាក់ធុងរាមបោះចោលអញ្ចឹងបងអត់មានរបៀបរបបឯងកុំញ៉ៃញ៉ៃអញស្អប់បំផុតពួកអត់កំណត់អត់មយាទនេះដាក់ក្នុងថងរាមតែយកបោះចោលអញស្អប់ណាស់ពួកអាអ្នកផឹកអត់មយាទបោះធុងចោលទៅពីទៅពីសម្រាមចោលទៅពីទៅពី ឈប់បាយចឹងដាក់ធុងសម្រាមដែរក្បែរទៅថងមួយទៅហើយច្រកចោលក្តិតឡានទៅធុងសម្រាមគេមានតារេរ៉ារេរ៉ារេរ៉ាអត់មានចេះមើលមកយឹតមេមិនទេមកគ្រប់តុយមកបងមកគ្រប់ហើយបើប្រពន្ធដើមខំរស់ស៊ីកុំនាំប្រពន្ធចង់ដើរលេងមិនប្តីខ្លះខូចដែរប្រពន្ធដើមខំរស់ស៊ីយកងាប់លេងតុងទីនលេងអីផងអាប្តីនោះយកបានលុយទៅទៅចិញ្ចឹមស្រីបាត់ហើយយើងសុបាយបើយើងនាំប្រពន្ធកូននឹងតាមធឿនដើរលេងគេមានសេចក្តីសុខហ៎ ចាំមិនថាធ្វើជីវិតធ្វើវាមានន័យដូចសារធឿនចឹងរស់ស៊ីឲ្យសុចរិតត្រឹមត្រូវទៀងត្រង់យុត្តិធម៌ខ្ញុំឃើញច្រើនណាស់នៅក្នុងសង្គមយើងរស់ស៊ីខុសច្បាប់បានលុយមកគឺខុសច្បាប់ធ្វើវិឡាដល់ពេលធ្វើវិឡាធ្វើអីនឹងនៅទៅទិញឡានទំនើបជិះបានមកប្រាវបាទ AGU ឃើញចាប់ដាក់គុកវិឡាមានណានៅឲ្យអ្នកបម្រើនៅហ្មងឃើញទេសំខាន់ណាស់យើងចេះរកសេចក្តីសុខខ្លួនយើងណាបងប្អូនបើថាយើងមានពុនចុងក៏បាយណាពុនចុងឡាយស្រួលពុនពុនដើមមករករឿងហ្នឹងកំណំពុនដើមមកអង្គុយអត់អីទេកំណំពុនចុងមកកំណំពុនចុងមករឿងចុយម៉ែឡើយឆ្លអាហារ3ពេលហ៎អ្នកខ្លះអត់ចេះមានរកសេចក្តីសុខឆ្លណា ត្រូវទៀតហើយអញអើយអញឈរចង្ហៀងគេទេកូនអឺចាប់ធ្លាក់ទឹកកូនណាអាពួកនេះគាត់ត្រូវវៀនផងឯងចង់កាត់កូនអញពីណានេះចង់កាត់10លាននេះចង់យកកូននេះចង់យក BA ហ៎